បាទបងប្អូនបងជម្រាបសួរទាំងអស់គ្នាហើយអញ្ចឹងសូមណែនាំឡានមួយគ្រឿងជូនបងប្អូនដែលកំពុងទៅស្វែងរកឡានដើម្បីជិះលក្ខណៈគ្រួសារដប់ធ្វើការងារចិត្តឆ្ងាយដំណើរកំសាន្តផ្សេងផ្សេងឬក៏បងប្អូនអាចយកមកប្រកបមុខរបរអាជីវកម្មជាអ្នករត់ដប់ដឹកភ្ញៀវជាតិភ្ញៀវអន្តរជាតិផ្សេងផ្សេងណាបងប្អូនណាឡាន OX399 បងប្អូនណា99ឡាននេះវាឯកសារគឺវានៅសំណុំល្អទេបងប្អូនឯកសារគឺវាយើងទៅវាគ្រប់ទេម៉ាស៊ីននេះក៏ដំណើរការល្អទេក៏ប៉ុន្តែគាត់ថាវារៀងស្ទើរដោយសារឡានវាអាចថាបុកប៉ះពៀគ្នាខ្លះប៉ុន្តែវាមិនធ្ងន់ធ្ងរវាគ្រាន់តែដាច់របកចំណុចខ្លះខ្លះបងប្អូនយល់ទៅបងប្អូនអាចរៀបចំចំណាយរៀបចំអស់តិចតួចទៅអាចថាបានឡានមួយល្អជិះព្រោះអីដាក់តម្លៃលក់នេះក៏មិនថ្លៃដែរបងប្អូនព្រោះដឹងថាពេលបងប្អូនប្រសើរបងប្អូនយល់ទៅគឺបងប្អូនត្រូវការយកទៅរៀបចំតបតែងខ្លះទៀតព្រោះអីវាស្ទើរឆ្នាំស្ទើរអីចឹងវាយ៉ាងណាវាល្បីរបកខ្លះចឹងទៅណាចឹងវាមានកន្លែងខ្លះគឺវាទៀមទីឲ្យយើងរៀបចំវាដើម្បីឲ្យវាស្អាតឡើងវិញតែគាត់ថាឡាននេះវាស្អាតទេម៉ាស៊ីនអីគឺវាដំណើរការស្រួលម្ចាស់គេប្រើធម្មតាទេណាគ្រាន់តែថាវាមានបញ្ហាខ្លះខ្លះចឹងក៏ម្ចាស់គេលក់ក្នុងតម្លៃទូថ្លៃ85ណាហើយបងប្អូនអាចយកទៅរៀបចំអីបន្ថែមខ្លះខ្លះទៀតទៅហើយល្អអាចជិះបានហើយឡាននេះវាដូចថាចឹងគឺសាច់ដែកអីគឺវានៅមមល្អដែរបងប្អូនមើលឃើញស្រាប់ហើយវាអត់មានពុកច្រេះទេណាឡានស្អាតទេគាត់ថាវាស្ទើរឆ្នាំវាជាទូទៅគឺឆ្នាំនឹងតែម្ដងហើយចង្គៀងអីចឹងណាចង្គៀងអីបងប្អូនអាចមើលទៅរៀបចំទៅវាស្អាតហើយបានឡានថ្មីស្អាតព្រោះផ្លាកលេខក៏វាលោអដែរផ្លាកលេខព្រំពេញ BB ផ្លាកលេខវែងហើយស្អាតណាហ្នឹងហើយចាំបើបងប្អូនចង់ដឹងព័ត៌មានទីតុងឡាននឹងច្បាស់បងប្អូនអាចខលទៅជួបម្ចាស់ឡានទៅហើយលេខទូរស័ព្ទគឺមាននៅក្នុងទុង description ហើយបងអរគុណច្រើនបងប្អូនដែលបានខលចូលមកទស្សនាណាសូមបងប្អូនជួយឡាននឹង subscribe ផងដើម្បីទទួលបានព័ត៌មានទីតុងឡានលក់ប្រចាំថ្ងៃអរគុណជម្រាបលា